លីកានឹងវត័យនាំគ្នាទៅមណ្ឌលសុខភាពដើម្បីសាក់សួរព័ត៌មានអំពីការធ្វើតេស្តឈាមរកមេរោគអេដកំពុងធ្វើដំណើរតាមផ្លូវក៏ជួបរិទ្ធនឹងសខនសុស្ដីរិទ្ធសខនទៅណាមកណានឹងអូខ្ញុំនឹងរិទ្ធទៅមណ្ឌលសុខភាពអីក៏គាត់ជួនគ្នាម៉េចខ្ញុំនឹងលីកាក៏មានការទៅមណ្ឌលសុខភាពដែរវត័យឈ្មោះអីហើយបានទៅមណ្ឌលសុខភាពអត់ទេ ខ e, ្ញ �Yeah. oh, oh, <coughs> <gives> <c Fine foreigners> <laughs> ុំតសួរពោលមានពីការធ្វើតេស្តឈាមរកមេរោគអេតឲ្យបងប្រុសខ្ញុំតាចុះរត់ឯងទៅធ្វើអីដែរខ្ញុំម៉ែខ្ញុំចង់ដឹងពីការព្យាបាលជំងឺកាមរោគនិងព័ត៌មានទៅត້ອງនឹងមេរោគអេតជំងឺអេតគាត់ទៅចង់ដឹងតើមិនមែនដើម្បីព្យាបាលខ្លួនឯងទេមែនទេអូចង់ដឹងផងព្យាបាលផងហ្នឹងណាដើម្បីបងកាទុកសម្រាប់ថ្ងៃណាឈឺទៅយើងអាចចេះព្យាបាលអូអញ្ចឹងចេះទៅឯងពួកគេទាំងអស់គ្នាបានទៅដន់មណ្ឌលសុខភាព ហើយក៏សូមជួបពិភាក្សាជាមួយអ្នកគ្រូពេតបុផាអូថ្ងៃនេះមកជុំគ្នាល្អមែនឯងមានការអីខ្លះហ្នឹងបងប្អូនអ្នកគ្រូបងប្រុសខ្ញុំក៏នៅខាតឆ្ងាយមកអត់បានទេតែគាត់ចង់ដឹងពរមានពីការធ្វើតេស្តឈាមរកមេរោគអេតតើត្រូវធ្វើមិនទៅអ្នកគ្រូអូអ្នកគ្រូពេលផលិតឈាមហើយនោះតើមានការណែនាំអីទៀតទេអ្នកគ្រូឧទាហរណ៍បើមានករណីតេស្តឈាមស្រាប់តែចាញ់លទ្ធផលវិជ្ជមានតើគួរធ្វើយ៉ាងណាតើអ្នកគ្រូអូ ជាដំបូងត្រូវយល់ថាការពិនិត្យឈាមឬហៅថាការធ្វើតេស្តឈាមរកអេតគឺនឹងមានការផ្ដល់ប្រឹក្សាទាំងនៅមុននិងក្រោយពេលធ្វើតេស្តនឹងត្រូវបានរក្សាការសម្ងាត់ដែលជាផ្នែកមួយដ៏មានសារៈសំខាន់ណាស់ដើម្បីឲ្យពួកគេទទួលបានព័ត៌មាននិងចំណេះដឹងអំពីមេរោគអេតនិងជំងឺអេតជំងឺការមករោគជាដើមដើម្បីឲ្យពួកគេនឹងមានការត្រៀមចាត់មុនចំពោះលទ្ធផលទោះបីអវិជ្ជមានឬវិជ្ជមានក៏ដោយម្យ៉ាងទៀតបើលទ្ធផលវិជ្ជមាន អាចនឹងទទួលឋានជាបាលនឹងការពិគ្រោះពីការថែទាំខ្លួននឹងវិធីសាស្ត្រនៅជាមួយ HIV អ្នកគ្រូខ្ញុំតែនៅឆ្ងល់ដែលហៅថាអ្នកផ្ទុកមេរោគអេដនិងអ្នកជំងឺអេដនឹងតើខុសគ្នាយ៉ាងម៉េចខ្លះអ្នកគ្រូអូបតីមុនបកស្រាយចម្ងល់បងប្អូនអ្នកគ្រូក៏ចង់ប្រាប់ឲ្យគ្រប់គ្នាយល់ច្បាស់ដែរថាអ្វីទៅជាមេរោគអេដនោះតើអ្នកទាំងអស់គ្នាដឹងទេដឹងអត់ច្បាស់ទេអ្នកគ្រូអញ្ចឹងស្ដាប់ឲ្យច្បាស់ មេរោគអេដជាមេរោគមួយដែលវាកើតមាននៅក្នុងខ្លួនមនុស្សយើងហើយវានឹងធ្វើឲ្យប្រព័ន្ធភាពស៊ាំគឺប្រព័ន្ធការពាររាងកាយរបស់មនុស្សយើងនឹងចុះខ្សោយទៅចុះខ្សោយទៅអញ្ចឹងហើយវាងាយធ្វើឲ្យមនុស្សមានជំងឺអាការៈនិយមមួយចំនួនឆ្លងចូលមកក្នុងរាងកាយរួចបណ្ដាលឲ្យឈឺហើយคล้ายជាអ្នកជំងឺអេដសូមចងចាំថាភ្នាក់ច្រាននៃអ្នកជំងឺអេដស្លាប់ដោយសារមេរោគអាការៈនិយមអ្នកគ្រូ បើសិនបើឪពុកម្ដាយមានផ្ទុកមេរោគអេដស៍ហើយមានកូនតើតិរុកនោះអាចឆ្លងមេរោគអេដស៍ដែរទេអូខ្ញុំសូមឆ្លើយចំនួនអ្នកគ្រូចុះគឺថាមេរោគអេដស៍អាចចម្លងពីម្ដាយទៅតិរុកកំឡុងពេលមានផ្ទៃពោះពេលសម្រាលឬពេលបំបៅដោះកូនព្រោះអីនៅក្នុងចិត្តផ្ទះខ្ញុំមានគ្រូសាមួយប្តីបានចម្លងជំងឺអេដស៍ទៅឲ្យប្រពន្ធហើយពួកគេក៏មានកូនបន្ទាប់មកតិរុកនោះក៏បានទៅទទួលការព្យាបាលមេរោគអេដស៍ដែលឆ្លងពីម្ដាយ តើគេអាចបង្ការឬព្យាបាលទៅរោគឆ្លងមេរោគអេតពីម្ដាយយ៉ាងម៉េចដែរណាយើងអាចបង្ការបានគឺសត្រ័យជាម្ដាយត្រូវទៅមណ្ឌលសុខភាពដើម្បីពិនិត្យផ្ទៃពោះនិងទទួលសេវាថែទាំជ្រិញរោះខែសរុបមកវិញចំណុចសំខាន់ដែលអ្នកគ្រូចង់បញ្ជាក់ឲ្យបងប្អូនយល់គឺថាចំពោះយុវវ័យដែលឆាប់ប្រឡូកក្នុងការរួមភេទមុនៀបការគួរតែទៅធ្វើតេស្តឈាមរោគជំងឺកាមរោគនិងមេរោគអេតដោយការស្ម័គ្រចិត្តអូមិត្តទាំងអស់គ្នា ខ្ញុំធ្លាប់បានទៅធ្វើតេស្តឈាមរកមេរោគអេតដោយស្ម័គ្រចិត្តម្ដងហើយនៅកន្លែងផ្ដល់សេវាពិគ្រោះខាងធ្វើតេស្តឈាមដោយស្ម័គ្រចិត្តដែលមានការអនុញ្ញាតពីក្រសួងសុខាភិបាលនៅមុននឹងក្រោយការធ្វើតេស្តឈាមគឺមានការផ្ដល់ពិគ្រោះនិងរក្សាការសម្ងាត់ហេតុនេះធ្វើឲ្យខ្ញុំមានអារម្មណ៍ស្ងប់និងមិនភ័យតក់ស្លុតអីទាំងអស់អញ្ចឹងការធ្វើតេស្តឈាមហ្នឹងមានផលប្រយោជន៍អ្វីខ្លះតើអ្នកគ្រូចា៎ផលប្រយោជន៍នៃការធ្វើតេស្តឈាមមានច្រើនតែសំខាន់គឺទីមួយសម្រាប់អ្នកដែលធ្វើតេស្តឈាមវិជ្ជមាន គ okay ouais <inh> ឺអ <ật protein and unlaw's heart> ាចបង្ការគាត់មិនចម្លងមេរោគអេតទៅឲ្យអ្នកដទៃទី2អ្នកធ្វើតេស្តឈាមវិជ្ជមានដែលមានផ្ទុកមេរោគអេតនឹងទទួលបានសេវាព្យាបាលនៅខេត្តតំដងពីមុនខ្ញុំតែងគិតថាយុវវ័យគួរប្រឡូកក្នុងការរួមភេទដើម្បីជាប័ដ្ឋពិសោធន៍មុនពេលរៀបការតែការប្រព្រឹត្តនោះគឺมันបានគិតដល់សុវត្ថិភាពនៃការរួមភេទទាល់តែសោះប៉ុន្តែតាមរយៈការចែកចាយថ្ងៃនេះធ្វើឲ្យខ្ញុំផ្លាស់ប្តូរគំនិតខ្ញុំនឹងប្រើស្រោមនាម័យឲ្យបានត្រឹមត្រូវ ដើម្បីការពៀរខ្លួនពីការឆ្លងជំងឺកាមរោគនិងជំងឺអេតតែតាមខ្ញុំដឹងមិត្តយុវវ័យយើងខ្លះអត់ហ៊ានទៅទិញស្រោមអនាម័យទេព្រោះខ្មាស់គេដូចរិតនេះអញ្ចឹងណែយុវវ័យយើងមិនគួរគិតរឿងអៀនខ្មាស់ជាងសុខភាពសុខភាពខ្លួននោះទេស្រោមអនាម័យមានលក់នៅច្រានកន្លែងណាមែនហើយមានលក់នៅតាមអសត់ស្ថានមីនីម៉ាតនិងនៅតាមកន្លែងដែលមានសេវវត្ថុភាពមួយចំនួនទៀតហើយវាងាយស្រួលអាចរកទិញបានចុះយើងជានារី បានទិញស្រោមនោអនាម័យបានដែរម៉េចក៏ថាមិនបានខ្ញុំធ្លាប់ឃើញមានស្ត្រីខ្លាំងបានទិញស្រោមនោអនាម័យទុកចោលតាមខ្លួនគឺពួកគេត្រៀមការទៅខ្លួនជាស្ sạch ហ្នឹងណាការពៀបភាសាជាងជាបាលអញ្ចឹងបងប្អូនគួរតែមានស្រោមនោអនាម័យនៅពេលរួមភេទណាដើម្បីការពារពីជំងឺឆ្លងផ្សេងផ្សេងពិសេសការម្រោគនឹងអេតជាពិសេសសម្រាប់អនាគតដ៏ភ្លឺស្វាងរបស់អ្នកទាំងអស់គ្នា